សួស្តីអ្នកនរអគ្នាអូខេអញ្ចឹងយើងមកបន្តការងារយើងទៀតអូខេការងាររបស់យើងគឺយើងបានខាង header នេះគឺចប់សុខគ្រប់ហើយអញ្ចឹងយើងមកមើលការងារដែលយើងត្រូវធ្វើបន្តទៀតអូខេអញ្ចឹងការងារដែលយើងត្រូវបន្តគឺយើងធ្វើនៅ block ព័ត៌មាននេះហើយនៅអានេះអញ្ចឹងអាសូមបំរួមវាឲ្យតូចបន្តិចអូខេអញ្ចឹងនៅធ្វើនៅក្នុង section content អញ្ចឹងអានេះសា content ហើយអញ្ចឹងយើងនឹងចាប់ដើមធ្វើអានេះមុនគេអញ្ចឹងអានេះគឺយើងត្រូវបែងចែកវាជាពីរផ្នែកអ្នកគ្នាមើលមកវាមានពីរផ្នែកទី1ផ្នែកខាងព័ត៌មានហើយផ្នែកមួយទៀតផ្នែកខាងពាណិជ្ជកម្មនៃខាង advertise អញ្ចឹងយើងត្រូវបែងចែកវាជាពីរផ្នែកអូខេអញ្ចឹងយើងមកបែងចែកទាំងអស់គ្នាបើក code របស់យើងមកអូខេចឹងនៅក្នុង section header នេះគឺយើងចប់ហើយចឹងយើងអាច club វាបានអូខេចឹងចូលមក content គឺយើងត្រូវមាន container មួយដើម្បីក្តោបវា container អូខេចឹង container ហ្នឹងអ្នកគ្នាចាំមកនេះនៅក្នុងនេះ container របស់យើងនេះអូខេអត់ចឹង content ហ្នឹងដើម្បីក្តោបដើម្បីឲ្យវាស្មើទៅនឹង alert នេះ alert នេះស្មើគ្នាខាងឆ្វេងខាងស្ដាំស្មើគ្នាអូខេចឹងនៅក្នុង content ហ្នឹងថ្មបែងចែកវាជាពីរផ្នែកផ្នែកខាងព័ត៌មាននិងផ្នែកខាង advertise ចឹងថ្មសូមដាក់ខាងនេះដាក់ថា new site អូខេមកសុំតា H1 មួយ new size អូខេតមកទៀតអត់នេះថ្មសុំដាក់ថា add size ផ្នែកខាងពាណិជ្ជកម្មអូខេ add size ហ្នឹងទៅថ្មដាក់ចោលសិនទេឲ្យយើងដឹងថាវាចេញមកយ៉ាងម៉េចអូខេអញ្ចឹងវាមិនចេញមកស្មារខាងនេះអញ្ចឹងមកតទៅគឺយើងត្រូវបែងចែកប្លង់វាយើងដាក់ width វាតើ width ខាងព័ត៌មាននេះយើងយកទៅតឹងប្រមាណហើយខាងពាណិជ្ជកម្មនេះយើងយកទៅតឹងប្រមាណអូខេអញ្ចឹងយើងមកបែងចែកទាំងអស់គ្នាអញ្ចឹង advertise ចាប់មកអូខេថ្មសូម comment នេះដាក់ថា start content គេចាប់មក section នៅក្នុង id content អញ្ចឹង class ឈ្មោះថា new size អញ្ចឹង new size យើងត្រូវបែងចែកយកវិទ្យាប្រមាណអញ្ចឹងយើងអត់តន់ដឹងថាតែយកប្រមាណតែសំខាន់យើងយកអាខាងនេះសិននេះអាខាងពាណិជ្ជកម្មនេះយកវាសិនហើយអញ្ចឹងយើងដកអាប៉ុណ្ណឹងចេញទៅអញ្ចឹងសល់ប្រមាណគឺខាងនេះហើយអូខេអត់អូខេអញ្ចឹងថ្មសុំចាំមួយទៀតថ្មសុំ comment នេះដាក់ថាadd advertise អូខេអញ្ចឹង section id content class add size អញ្ចឹងវាថ្មសំយោវា300 pixel ហើយថ្ម fix ហើយវាសិនមកថាតើវាចេញមកយ៉ាងម៉េចយើងគាត់ដាក់វាចោលទៅទៀតយើងនឹងលុបចោលវិញហើយអីថ្មសុំដាក់400 pixel ហើយ border
មកយកមួយពិសេស solid red អូខេប៉ុណ្ណឹងហើយ float វាថ្មឲ្យវាមកមកស្ដាំគេបន្តមកទៀតនៅក្នុងនេះ with ខាងព័ត៌មាននេះគឺយើងកាសជូលែនមកយើងយក100ពេញវា100ទៅតឹងពេញហើយយើងដក300ចេញទៅអញ្ចឹងកាលណាដក300សល់ប្រហែលគឺខាងស្ដាប់ខាងឆ្វេងហ្នឹងហើយខាងព័ត៌មានហ្នឹងហើយហើយហាយថ្មហ្វិចវាចោលសិនដាក់400 pixel border 1 pixel solid green ហើយ float left អូខេចឹងយើងទៅ refresh អូខេចឹងយើងបានប៉ុន្តែយើងមកនេះហេតុអីមកវាធ្លាក់ដោយសារវា2ហ្នឹងបូកចូលគ្នាទៅ 100% ហើយ 100% យើងយកអា border វានេះមកអានេះ1ខាងនេះ1ចឹងវាលើសចឹងវាលើស100ចឹងកាលណាលើស100វានឹងធ្លាក់គ្នាចុះចឹងដើម្បីឲ្យវានេះយើងដាក់ border box sizing border box ចឹងមកថាទំហំវាគិតទាំង border ទាំងអស់អូតើថានេះ width វា300ហើយ400ចឹងវាគិតទាំង border border វាមាន1 pixel ទៀតអូខេ box sizing border box អូខេចឹងវានឹងឡើងស្មើគ្នាអូខេស្មើគ្នាអត់ប៉ុន្តែស្មើវាអត់មានកម្លាតបកគេនេះគេមានកម្លាតមិនតិចអញ្ចឹងដើម្បីឲ្យមានកម្លាតយើងដកអាខាងលើនេះដកវា8អញ្ចឹងទៅទុកកម្លាតឲ្យវាអូខេអ្នកនេះឃើញអត់កម្លាតធម្មតាយើងឲ្យវាខិនមកក្រោមតិចយើងប្រើ margin margin ពីលើមកថ្មយក10 pixel លើនៅខាងក្រោមហើយឆ្វេងស្ដាំ0ហើយអានេះក៏អញ្ចឹងដែរ margin 15 0អូខេ refresh អូខេបានហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺថ្មធ្វើខាងនេះមុនខាងadvertise នេះមុនដោយសារវាមិនតិចទេយើងដាក់តរូបភាពទេអូខេអញ្ចឹងមកដាក់ទាំងអស់គ្នាអញ្ចឹងនេះនៅក្នុង advertise នេះថ្មសុំ comment នេះមួយទៀត advertise ហើយឥឡូវនេះថ្មសុំ comment ដាក់ថា new size អូខេចឹងខ្លိုင်းនេះថ្មសូមដាក់ខ្លះមួយទៀតដាក់ថា box add ចឹងទៅចឹងក្នុងមាន img ចឹង img នឹងថ្មមក link copy link គេមក copy image address paste មកហើយមក refresh មកវាចេញយ៉ាងម៉េចអូខេចឹងវាចេញមកហើយប៉ុន្តែអ្នកគ្នាឃើញវាមាននេះវាបើវែងតឹងវាលើសពីអបអបពណ៌ក្រហមនេះទៀតអញ្ចឹងយើងត្រូវកែកុនវាមកអញ្ចឹងនៅក្នុង advertise ហ្នឹងគឺយើងចាប់section id content class add size ហ្នឹងហើយមាន class មួយឈ្មោះថា box add img អញ្ចឹងយើងធ្វើការលើ img អញ្ចឹង width វាយើងយកវា 100% ទៅអញ្ចឹងកាលណា 100% វាស្មើអានឹងហើយអូខេឃើញអត់ឃើញស្មើអត់តទៅទៀតយើងធ្វើការដោះ
ហាយនេះហាយអាបតតកពកហមយើងអត់ fake អញ្ចឹងយើងត្រូវមានរូបភាពមួយទៀតពាណិជ្ជកម្មមួយទៀតអញ្ចឹងវានឹងធ្លាក់មកទៀតអញ្ចឹងបើយើងដាក់ fake ហាយប៉ុណ្ណឹងគឺវាអត់ត្រូវទេអូខេយើងដកហាយវាចោលអូខេ refresh មកអញ្ចឹងបើវាមានទៀតវានឹងធ្លាក់មកទៀតអូខេអញ្ចឹងអាមសុំទៅ copy នេះ email address អូខេចូលក្នុង html មកយើងបន្ថែមមួយទៀតជិះប្រើខ្លះនឹងដែរ box add img okay មក refresh okay ឃើញអត់អ្នកគ្នាឃើញវាធ្លាក់អត់ okay ជិះយើងដោះ border វាចេញមកព្រោះយើងធ្វើការហើយយើងដោះវាចោលមក okay refresh okay យើងដោះបានហើយ okay ចឹងអាហ្នឹងវាហើយហើយហើយសុខគ្រួសារយើងយកប៉ុណ្្នឹងតោះមកទៀតយើងមកធ្វើការមកលើព័ត៌មានយើងនេះម្ដងនេះព័ត៌មានយើងអញ្ចឹងយើងមកមើលព័ត៌មានរបស់យើងអញ្ចឹងព័ត៌មានរបស់យើងវាមាន4ប្រអប់មាន1 2 3 4អញ្ចឹង4ហ្នឹងអា2លើនេះនិងអា2ក្រោមវាដូចតែគ្នាទេដូចគ្នាហើយអា2លើនេះក៏វាដូចគ្នាដែរខុសគ្នាតែប្រវែងទំហំវាទេអញ្ចឹងយើងកំណត់ទំហំវាទៅហើយយើងធ្វើអាខាងលើនេះឲ្យស្អាតហើយអាខាងក្រោមនេះគ្រាន់តែ copy មកដាក់មកដូចគ្នាតើអ្នកតោះគ្នាដូចគ្នាទេអញ្ចឹងរបស់ដែរយើងអាចមើលទៅអាចដូចគ្នាគឺយើងអាចចូលអារបស់តែមួយហ្នឹងយើងអាចប្រើបានច្រើនដងទៀតអូខេអញ្ចឹងយើងមកចែកទាំងអស់គ្នាមកចូលនេះអូខេអញ្ចឹងអេវតថានេះថ្មសុងក្លឹបនេះអញ្ចឹងយើងធ្វើការនៅក្នុង new site នេះម្ដងក្នុង new site ហ្នឹងអាមានដាក់ class មួយថាព័ត៌មានខាងឆ្វេង new left okay h1 មួយចោលសិនទៅ new left ហើយនេះយើងដាក់ថា new right okay ចឹងយើងមក refresh សិនមកអ្នកគ្នាโอเคវានឹងចាញ់ហើយបណ្ដាយើងអត់តន់កំណត់ប្រវែងតតឹងព្រំបតុលវាទេអញ្ចឹងត្រូវការកំណត់អញ្ចឹងយើងយកអានេះថ្មសុំโอเคអញ្ចឹងយកអាខាងឆ្វេងនេះអាខាងឆ្វេងឲ្យធំជាអាខាងស្ដាំโอเคអញ្ចឹងយើងមកកំណត់ទៅអស់គ្នាអញ្ចឹងយើងកំណត់ក្នុងនេះអញ្ចឹងចាំមក section ID contentclass new size នេះហើយវាបន្តមកទៀតមាន class ឈ្មោះថា new left okay អញ្ចឹង width យើងដូចគ្នាយើងអត់តន់ដាក់ខាងឆ្វេងសំខាន់យើងដកខាងស្ដាំសិនខាងស្ដាំយើងដកសិនមកថ្មដាក់ថា section id content class new size okay new right អូខេអញ្ចឹងវាថ្មយកវាអូខេថ្មសុំយក300 pixel background ពណ៌ green ដាក់ចោលសិនទេអ្នកនាងឲ្យវាចេញសិនទេហើយ high វាថ្មយក250 pixel ហើយ float វាឲ្យវាមកពីឆ្វេងអូខេអញ្ចឹងអានេះយើងដូចគ្នា calculate មកអញ្ចឹងវា 100% ដក300ចេញ
300 pixel. អូខេអញ្ចឹងសល់ប្រហែលគឺខាងឆ្វេងហ្នឹងហើយហើយ background ថ្មីយកពណ៌ red ហើយវាយកប៉ុនគ្នា250 pixel float left ឲ្យវាមកពីឆ្វេងនេះគ្នាបើថាវាមកបន្តគ្នាពីឆ្វេងមកគេ refresh គេចឹងនឹងបានឲ្យប៉ុណ្ណេះយើងមើលទៅដូចអានេះយើងតោះអាថ្មសំបន្ថែមបន្តិចអាខាងស្ដាំនេះសំបន្ថែម400ចុះ340ចុះហើយនេះដាក់440អូខេ refresh អូខេយើងគិតថាយកប៉ុណ្ណឹងឬក៏វាតូចអាចបន្ថែម10ទៀតមកអាថ្មសំបន្ថែម10ទៀត350โอเค refresh โอเคប៉ុណ្ណឹងចុះអ្នកនគឺថាយើងប៉ុណ្ណឹងចុះហើយអាក្រោមនេះគឺយើងមិនតាន់ធ្វើទេគឺយើងធ្វើតែលើនេះហើយខាងក្រោមវាដូចគ្នាទេយើងគ្រាន់តែ copy ផាស់មកโอเคអញ្ចឹងបន្តមកទៀតយើងមកធ្វើអាខាងឆ្វេងនេះមុនហើយអាខាងឆ្វេងនេះបើធ្វើហើយអាខាងស្ដាំនេះវាដូចតែគ្នាទេគ្រាន់តែ copy មកចម្លងមកអញ្ចឹងវាអ្នកគ្នាធ្វើតាមមួយអញ្ចឹងយើងអាចបានអារបស់មួយទៀតព្រោះវាដូចគ្នាអូខេមកទាំងអស់គ្នាចានេះអាត្មាសុំខមមិនដែរដាក់ថា new rise ហើយនេះមកដាក់ថា new left អូខេចាយើងមកធ្វើខាង new left នេះមុនអញ្ចឹងយើងអា new left ហ្នឹងយើងមកមើលវាមានរូបភាពហើយមានអា label នេះហើយនឹងមានអាសមានអីចឹងទៅអញ្ចឹងយើងត្រូវមានរបស់មួយគេមិន control លើអាហ្នឹងអូខេចាអាត្មាសុំដាក់មួយដាក់ថា class មួយ new body ចឹងទៅ body អូខេចឹងដល់គ្នាមានកោះសម្គាល់ហេតុអីបានអាត្មាដាក់ ID class ឬក៏ ID ពេលវាចាប់ពីអសទៅមានសញ្ញាដកនេះឬក៏យើងហៅថា dash ហ្នឹងចាហ្នឹងយើងទៅតាម gram មើលយើងអត់ដាច់អញ្ចឹងក៏វាដូចតែគ្នាដែរប៉ុន្តែតាមក្បួនច្បាប់គេគឺបានថាចាប់ពី2ពាក្យឡើងទៅយើងអាចបន្ថែមអាសញ្ញាហ្នឹងហើយនៅក្នុង program ផ្សេងគេមាន grammar គេផ្សេងអញ្ចឹងទៅដូចនៅក្នុង JavaScript បើសិនយើងមាន2ពាក្យអញ្ចឹងពាក្យបន្ទាប់គឺគេផ្ដាំនៅអក្សរធំគេហៅថា capital letter អក្សរធំមុខណាអូខេអ្នកគ្នាយកបានអត់អូខេអញ្ចឹងក្នុងហ្នឹងពេលនៅក្នុងហ្នឹងអ្នកគ្នាមកមើលរបស់គេទៀតពេលយើងដាក់ mouse ពីលើអញ្ចឹងមកដុំហ្នឹងបើថាមកដុំហ្នឹងគឺយើងដាក់ mouse ទៅណាក៏វាមាន link ដែរយើងដាក់ mouse ទៅណាក៏យើងអាចចុចបានដែរអញ្ចឹងនៅក្នុងហ្នឹងគឺ link អញ្ចឹង link យើងមាន A អូខេអញ្ចឹងដំបូងគឺយើងត្រូវបញ្ចូលរូបភាពអញ្ចឹងអាត្មាសុំដាក់ class មួយដើម្បីគ្រប់គ្រងទៅលើរូបភាពហ្នឹងមកដាក់ថា new MG new អូខេអញ្ចឹង IMG អាត្មាសុំទៅយករូបភាពអូខេអាត្មាសុំ link copy email address អូខេ paste โอเคយើងមក refresh វានឹងចេញឲ្យញ៉ៃព្រោះយកតាមកំណត់អូខេអត់អញ្ចឹងយើងមកកំណត់អស់គ្នាដំបូងយើងកំណត់ទៅលើ new body នេះអញ្ចឹងក៏ new body ហ្នឹងយើងត្រូវយកប្រហែលមក copy class ហ្នឹងអូខេអញ្ចឹងយើងត្រូវទៅ save ទៅណាអូខេឡើង new left នេះអូខេអញ្ចឹងថ្មសុំ comment មួយទៀតដាក់ថា
new body okay ចឹងយើងចាប់មក section class id ឈ្មោះថា content content class new left ចឹងអ្នកគ្នាមិនបាច់ខ្ញុំចាប់ពីនេះមកទេបើថាយើងចាប់បតបពីគ្នាបើអ្នកគ្នាចាប់ទាំងអស់ក៏បានដែរប៉ុន្តែវាវែងឆ្ងាយចឹងអាត្មាសូមចាប់ពីបតនេះចឹងយើងគ្រាន់មើលមកដឹងថាអូអា class មួយហ្នឹងវានៅក្នុង class មួយហ្នឹងឯងចឹងយើងស្រួលមើលអូខេ body ចឹង new body ហ្នឹងអាត្មាសូមយក width វា 100% ចុះឲ្យវាពេញទៅអាដូចអាមិញហ្នឹង 100% ហើយកម្ពស់វាហើយថ្មយក250 50 cell ហើយ box sizing បាច់ចំយកទេអូខេដាក់ប៉ុណ្្នឹងសិនមកថ្មសូម background ដាក់ចោលសិនដល់វាចេញបានអត់ថ្មដាក់ថា yellow អូខេអញ្ចឹងយើងមក refresh សិនមកបើ refresh ក៏ចេញដែរព្រោះបាំងរូបភាពបាត់ហើយអូខេយើងបាច់អាប់ដាក់ទេមកកថាប៉ុណ្ណឹងព្រោះវាដាក់ចេញហើយអា body ហ្នឹងគឺកម្ពស់វា 100% ហើយ width វា 100% ហើយវា250អញ្ចឹងមកថាវាពេញអានេះពេញມັນពេញរូបពេញមក screen ហ្នឹងមកថាពេញនឹងប្រអប់ហ្នឹងអាប្រអប់ខាងឆ្វេងមិញអញ្ចឹងវានឹងពេញអាមិញអញ្ចឹងបន្តមកទៀតយើងកំណត់ទៅលើរូបភាពអញ្ចឹងរូបភាពរបស់យើងក៏អញ្ចឹងដែររូបភាពអូខេកំណត់រូបភាពយើងចាប់មក section id content class new body class វាឈ្មោះថា img new តែយើង apply ទៅលើ img នេះអញ្ចឹង img width វាយើងយក 100% ហើយ height វាយើងយក 250 pixel អូខេយើងទៅ refresh អូខេមក refresh មកអូខេអញ្ចឹងវានឹងបាន250កម្ពស់វាហើយ width 100% ពេញទៅអាហ្នឹងអញ្ចឹងបើយើងយកអា email មកដាក់លើអាប្រអប់នេះគឺវាពេញមកប្រអប់ប៉ុណ្ណេះអញ្ចឹងវារូបភាពបើថារូបភាពហ្នឹងវារីករួមទៅតាមប្រអប់អូខេអូខេអញ្ចឹងអាហ្នឹងហើយបន្តមកទៀតយើងធ្វើការដាក់អីគេទៀតយើងមកមើលអូខេថ្មសុំមកមើលអូខេនេះយើងដាក់នេះអានេះអានឹងជា label ជា label ជាប្រភេទព័ត៌មានអូខេចឹងយើងមកដាក់ទាំងអស់គ្នាមកអូខេថ្មសូមដាក់នេះអានឹងក៏នៅក្នុងlink នឹងដែរចឹងយើងសរសេរផ្ទាល់គ្នាមកថ្មដាក់ថា label អូខេចឹងក្នុងនោះថ្មដាក់ span 1ហើយថ្មថាកៃឡាអូខេចឹង refresh មកយើងអូខេចុះវាមករត់អញ្ញាញ៉ៃនេះចឹងយើងមកធ្វើការapply style របស់វាអូខេចឹងថ្មសុំចាប់ផ្ដើមមួយទៀតថ្មដាក់ថា label អូខេ section id content content class មកថា new body អូខេអញ្ចឹងវាឈ្មោះថា label អញ្ចឹង label ហ្នឹងយើងឲ្យវា display ជា inline block ឲ្យវាជារៀងប្រអប់អូខេអញ
តមកទៀតយើងឲ្យវា position យើងយក absolute ចឹង absolute ហ្នឹងបានន័យថាម៉េចបានន័យថាវានៅពីលើវានៅឈរពីលើអារូបភាពហ្នឹងបើយើងដាក់ relative បានវានៅពីក្រោមចឹងយើងដាក់ absolute បានវាថាវាឈរពីលើនេះ refresh មកអូខេចឹងវាអត់តន់ទេយើងទៅត្រូវការទៅ save មួយទៀត set index ok sending នេះយើងយកតម្លៃឲ្យវាធំមកកាលណា set index ធៀបណាមួយដែលវាមានតម្លៃធំជាងគឺអាហ្នឹងវានៅលើហើយអូខេអត់ចឹងយើងដាក់ឲ្យអស់លេខចឹងមកហើយវាយើងទៅ refresh ថ្មីទៀតស្មោះអ្នកគ្នាអូខេចឹង refresh វាអត់តន់ដែរយើងទៅមើលតើយើងកំហុសកន្លែងណាអូខេចឹងអាហ្នឹង set index វាលើគេហើយអូខេនេះនៅកន្លែងរូបភាពអ្នកគ្នាកុំភ្លេច position វាគឺយើងយក absolute ដែរអូខេអត់ហើយយើង refresh មើលអូខេនេះវាឡើងមកនេះអូខេអញ្ចឹងយើងធ្វើការដាក់ background ឲ្យវាអញ្ចឹង background ហ្នឹងគឺយើងត្រូវការបង្កើតនៅclass ផ្សេងទៀតដើម្បីដាក់ហ្នឹងបណ្ដែថ្មសុំ fix វាចោលសិន background ថ្មដាក់ red ថ្មដាក់ចោលសិនទេទីទៀតយើងនឹងបង្កើត class សម្រាប់ផ្ទុកនៅ background ហ្នឹងហ្មងគេបន្តមកទៀតថ្មដាក់លើនេះយើងនឹង content new body label span យើងធ្វើការ apply the span អញ្ចឹង span ថ្មយក pending វាយកវាលើ crown យក zone face crown យក15អូខេហើយ color ថ្មយកពណ៌ស F3 ដងហើយ font size មកយក13 pixel ហើយ font family ពុំអសថ្មយក colon អូខេហើយអីទៀតអ្នកគ្នា float ថ្មយក left ឲ្យវាចេញពីឆ្វេងមកពេល refresh អូខេយើងបានហើយតោះទៀតយើងធ្វើការនេះឲ្យវាមានកម្លៀនបន្តិចដោយសារវាជាប់អូខេថ្មសូមយកនេះ margin margin top ថ្មយក15 pixel អូ10 pixel អូខេធ្លាក់ហើយតោះទៀតយើងឲ្យអសនឹងអា background ហ្នឹងឲ្យវាមើលទៅរៀងកម្លៀនបន្តិចថ្មយក line high កម្ពស់អសហ្នឹង30 pixel អូខេអញ្ចឹងយើងចូលប៉ុណ្្នឹងទៅអូខេរកកម្ពស់ពេកយើងអាចដកអាចយក25អញ្ចឹងទៅអូខេថ្មយកប៉ុណ្នេះយើងមើលបកគេអូខេដូចយើងធំអ្នកគ្នាថ្មដាក់30បងទៅអូខេអញ្ចឹងបន្តមកទៀតអា background នេះអា background ហ្នឹងគឺយើងបង្កើត class មួយដើម្បីផ្ទុក background ហ្នឹងអញ្ចឹង background អ្នកគ្នាឃើញអត់វាមានពណ៌ខុសគ្នាក្នុង label មួយមួយអញ្ចឹង label នេះពណ៌បាច់ពណ៌ blue អានេះពណ៌ yellow អានេះពណ៌អីចឹងទៅនេះចឹងយើងទៅបង្កើតអាពណ៌ហ្នឹងទុកអូខេចឹងថ្មសុំដាក់ទៅនេះថ្មដាក់ថា background color អូខេចឹងថ្មដាក់ខ្លាំងមួយ bg red ចឹង bg red background ចឹងពណ៌វាអ្នកគ្នាអាចទៅមើលរបស់គេនេះ background ពីពណ៌ក្រហមពណ៌អីគេមកសុំ inspect ដែរអ្នកគ្នា inspect ចឹងមកហើយអ្នកគ្នាយកអា
ឆ្មៅនេះដាក់លើវាចុចមកនេះពណ៌វាអញ្ចឹង copy វាមកដាក់ក្នុងនេះមកអញ្ចឹងថ្មដាក់ BG មួយទៀត BG blue background អញ្ចឹង blue គេពណ៌អីអ្នកគ្នាជុំមកដាក់មកឃើញនេះ copy វាមកអូខេអញ្ចឹងមួយទៀតថ្មដាក់ BG yellow background អញ្ចឹង yellow របស់គេអូខេនេះ copy ហើយនៅមួយទៀតគឺពណ៌ផ្កាឈូក BG pink background អូខេអញ្ចឹងយើងមកមើលមើលវាពណ៌វាកោតពួកឈ្មោះអីឃើញនេះ copy អូខេអញ្ចឹងអាកន្លែង label នេះ label នេះយើងត្រូវលុប background ចេញយើងអត់យកវាទេអូខេអញ្ចឹងយើងមក refresh មកវានឹងបាត់ background ហើយអញ្ចឹងដើម្បីឲ្យបាន background នេះ background របស់យើងយើងបង្កើតខ្លះឲ្យវារួយឲ្យនេះ background នេះអញ្ចឹងអាហ្នឹងយើងចង់បានពណ៌ពណ៌ក្រហមគឺយើងយក BG red អញ្ចឹងយើងមកបន្ថែមកន្លែង label នេះនឹងមកឡាបែនេះគឺខ្លះមួយអញ្ចឹងយើងដកឃ្លាមកយើងអាចបន្ថែមមួយទៀតបាទអាហ្នឹងខ្លះប៉ុន្តែសម្រាប់ ID យើងអាចធ្វើអញ្ចឹងបានទេអញ្ចឹងអ្នកគ្នាយល់ហើយអាខ្លះនឹង ID ហ្នឹងអញ្ចឹងថតតា BG red អូខេ refresh អូខេអញ្ចឹងនឹងបាន red នេះអញ្ចឹងតទៅមកទៀតយើងឃើញអាជ្រុងនេះនេះអាជ្រុងនេះជ្រុងនេះគឺយើងមិនអាចយកអាឡាបែនឹងធ្វើជាជ្រុងបានទេអញ្ចឹងយើងយករបស់មួយទៀតយកមកបិទភ្ជាប់បាទហើយយើងបិទភ្ជាប់ជាមួយអាឡាបែហ្នឹងយើងបង្កើតជ្រុងអញ្ចឹងជ្រុងហើយបិទភ្ជាប់អូខេអញ្ចឹងយើងមកធ្វើទាំងអស់គ្នាអឺថ្មសុំដាក់ខាងក្រោមនេះទៀតថ្មដាក់ថា corner ឡាបែ corner ឡាបែអឺ corner នេះសម្រាប់ដាក់ជ្រុងហ្នឹងអញ្ចឹងយើងមកដាក់ខ្លះមួយនៅក្នុងឡាបែហ្នឹងអញ្ចឹងយើងបង្កើតដាក់ថា corner អូខេ corner អូខេអញ្ចឹងអា corner ហ្នឹងក៏ត្រូវអញ្ចឹងដែរអ្នកនរអាសុំបញ្ជាក់ហ្មងទៅ corner ហ្នឹងគឺយើងត្រូវយកពណ៌វាឲ្យអូតូម៉ាន BG យើង background យើង background យើងមាន4ពណ៌អញ្ចឹងអា corner ហ្នឹងក៏យើងត្រូវការ4ពណ៌ដែរអូយពូវាឲ្យធ្វើមកឲ្យស៊ីជាមួយអានេះអូខេអញ្ចឹងអាថ្មសុំធ្វើអញ្ចឹងសិននៅក្នុង section content class new body label corner អញ្ចឹង corner ណាថ្មយកកម្ពស់វាអ្នកនរកម្ពស់វា border left the left ថ្មសាក់ដាក់20 pixel 20 pixel solid ថ្មយក red okay border border top ថ្មយក okay សាក់ដាក់20ដែរមើលសាក់សិនអ្នកគ្នាហើយ solid នេះថ្មយក transparent អញ្ចឹងវាអត់មានពណ៌ទេហ្នឹងហើយនឹង border ទៀតអ្នកគ្នា border border bottom
border bottom យក zoom pixel solid transparent okay ហើយ position វាគឺយើងយក absolute ព្រោះវាត្រូវនៅលើរូបភាពហ្នឹង okay ហើយ display ឲ្យវាជាលក្ខណៈ inline block ឲ្យវាជារូបជាប្រអប់ okay ចឹងយើងមក refresh វាបានប៉ុណ្ណាយ refresh okay ចឹងយើងបានក៏ home ចឹងយើងបន្ថែមឲ្យវាស្មើគ្នានេះថ្មយក25 25 okay 25ដូចនៅអត់ទាន់ស្មើថ្មដាក់30ហ្មងទៅ30 okay ចឹងស្មើហើយអ្នកគ្នាចឹងគេយកមកបិទភ្ជាប់គ្នាអញ្ចឹងអូខេអញ្ចឹងពណ៌នេះវាខុសគ្នាពណ៌ហ្នឹងអញ្ចឹងយើងត្រូវបន្ថែមអានេះដូរពណ៌វិញមកអឺពណ៌វិញពណ៌នេះពណ៌ F អូខេអញ្ចឹងវានឹងដូចគ្នាហើយអញ្ចឹងអា corner ហ្នឹងគឺយើងត្រូវបង្កើតវាឲ្យបានគ្រប់ប្រហែល4ពណ៌នេះព្រោះយើងមាន label របស់យើងគឺមានពណ៌ background វាមានពណ៌ផ្សេងផ្សេងមានពណ៌ blue ពណ៌ yellow អញ្ចឹងអា corner វាហ្នឹងក៏មាន blue មាន corner ដែរដើម្បីឲ្យវាមើលទៅវាដូចគ្នាពណ៌ដូចគ្នាចា៎នេះអាត្មាសូម rename ដាក់ថា red corner red អញ្ចឹងយើងមកដូរដាក់នេះវិញ corner red អូខេអញ្ចឹងអាត្មាសូម copy នេះ copy អញ្ចឹងនេះដាក់ corner blue នេះ blue ដែរអឺ blue អូខេមួយទៀតនេះដាក់ corner yellow yellow អូខេអញ្ចឹងមួយទៀត corner pink pink អូខេនេះអូខេអញ្ចឹង corner ហ្នឹងយើងបានហើយយើងទៅ refresh វាអត់តមានអីត្រូវកាត់ឡើងទេតមកទៀតយើងមកធ្វើទាំងទៀតអញ្ចឹងតំណងនេះគេមានមើលអាលើនេះឈិនទៅបន្ថែមឲ្យទៀតអញ្ចឹងមកគេរៀងខ្មៅខ្មៅពីលើរូបភាពអញ្ចឹងគេមាន cover មួយដើម្បីធ្វើការក្របទៅលើរូបភាពហ្នឹងឲ្យវាមានភាពរៀងអឺខ្មៅខ្មៅបាត់ពីលើវាគេចាថ្មសូមមកបន្ថែមអឺបន្ថែមក្រោមនេះក្រោម label ហ្នឹងថ្មសូម data cover អូខេចឹង cover ថ្មសេនៅនេះអឺថ្ម data cover អឺ section id content class new lab new body ឈ្មោះថា cover អូខេចឹង cover ហ្នឹងថ្មយក width វា 100% ឲ្យវាពេញលើរូបភាពហ្នឹងហើយ height វាក៏ 100% ដែរហើយយើងយក position វាគឺយក absolute ឲ្យវាផ្គងពីលើរូបភាពហ្នឹងអូខេហើយ display ឲ្យវា block
ហើយ syringe syringe យើងយក0ព្រោះវាអត់ឲ្យវានៅក្រោមអា label មិញអញ្ចឹងអា label មិញយើងយក syringe មិញ label នេះ syringe យើងយក90អញ្ចឹងអាណាលេខនឹងខ្ពស់ជាងគេអានឹងនៅលើគេហើយអញ្ចឹងយើងចង់ឲ្យអា cover នឹងនៅក្រោមអា label នឹង cover នេះព្រោះយើងមើល cover គេវាលេចឡើងlabel វាលេចឡើងអញ្ចឹងវាអត់នៅក្រោម cover ទេអូខេអញ្ចឹងបន្តមកទៀតអាមកយក background វាមកសុំដាក់ចោលសិន background black អូខេ smart វាចេញយ៉ាងម៉េចហើយអូខេអញ្ចឹងវាចេញធំចេញធំអញ្ចឹងយើងត្រឹមទៅមើលអញ្ចឹងយើងដឹងថាចំណុចអាក្នុងខាង left ហ្នឹងប្រហែលជាវាអត់មាន position វាអូខេអញ្ចឹងអានឹង position យើងដាក់អស់ហើយអូខេសំខាន់លើអាខាង left នេះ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 អាខាង new left នេះអូខេអញ្ចឹងយើងទៅមើល position វានេះ new left នេះវាអត់មាន position អញ្ចឹងដោយសារហ្នឹងវានៅខាងក្រោមអញ្ចឹងខាងក្រោមយើងចូល position វាគឺយក relative អូខេអញ្ចឹងយើងមក refresh អូខេអញ្ចឹងវានឹងបាំងឲ្យបាំងរូបភាពអញ្ចឹងយើងធ្វើម៉េចឲ្យវារៀងស្រាលយើងប្រើនៅប្រូទីមួយទៀតនៅក្នុង cover យើងហ្នឹងយើងឲ្យវារៀងស្រាល opacity យើងថ្មយក 0.5 មកអូខេ refresh អូខេអញ្ចឹងវារៀងស្រាលហើយចាំយើងមកមើលបកគេអូខេយើងមើលយកប៉ុណ្ណឹងចុះយក5អញ្ចឹងចុះបើវារៀងអ្នកគ្នាបថយលេខកាន់តែទៀតវាកាន់តែស្រាលអ្នកគ្នាតម្លើងលេខកាន់តែខ្ពស់វាកាន់តែដិតខ្លាំងអូខេថ្មសុំយកប៉ុណ្ណឹងអូខេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៀតគឺយើងចំណងជើងនេះចំណងជើងនេះអញ្ចឹងចំណងជើងនេះតើយើងដាក់ម៉ៅបានវាលោតឡើងអញ្ចឹងយើងអត់ទាន់គិតថារឿងពេលដាក់ម៉ៅទេសូកាន់យើងដាក់ឲ្យវាចេញសិនមកអូខេអញ្ចឹងថ្មទៅដាក់មួយទៀតក្រោម cover ហ្នឹងថ្មដាក់ថា new caption អូខេចឹង new caption ហ្នឹងវាក្តោបទី1 new title title អូខេចឹងថ្មសុំដាក់ h4 មួយអា title ហ្នឹងចឹងថ្មសុំទៅ copy ចំណងជើងគេមកដាក់មកអូខេនេះ copy អូខេចឹង new title យើងមួយទៀតគឺ description អាហ្នឹងគ្រាន់តែ show description ថ្មដាក់ show this ចឹងទៅអញ្ចឹង sort this ហ្នឹងនេះអាកន្លែងនេះនេះនេះអាពេនៅខាងក្រោមនេះនេះនេះអាសជូខាងក្រោមតូចតូចនេះឃើញអញ្ចឹងថ្មសុំទៅ copy អាហ្នឹងតិចឃើញថ្មសុំ copy មកផ្ទាត់នេះមកប៉ុណ្ណេះមកថ្មសុំដាក់ A6 អូខេចឹងមក refresh មកវានឹងចេញយ៉ាងម៉េចហើយអូខេអញ្ចឹងវាចាញ់ឃើញអត់វាចាញ់បុកអារូបភាពនេះចូលមកក្រោមអញ្ចឹងយើងត្រូវធ្វើការនៅលើ description ហ្នឹងអូខេត្រូវយើងទៅចាប់អានេះសិនចាប់អាហ្នឹងយើងដាក់ទំហំដាក់អីឲ្យវាមកអញ្ចឹងកន្លែងនេះថ្មសូមដាក់មួយទៀត new caption អូខេអញ្ចឹង section class contentnew body class new caption នេះ
ជាងធ្វើឲ្យវា display block ឲ្យវាជា block អូខេហើយបន្តមកទៀតយើងឲ្យវានៅលើរូបភាពហ្នឹង position absolute ហើយ string date វាយើងយក99មកឲ្យវាធំជាងរូបភាពចឹងវានឹងលើហើយហើយ width វាទៅប្រវែងទៅតឹងវាថ្មីយកវាset index អូខេហើយ width វាយក 100% មកឲ្យវាពេញប្រអប់ហ្នឹងអូខេហើយ float ឲ្យយើងមកពីឆ្វេងអូខេយើងមក refresh សិនមកអូខេបានហើយតោះមកទៀតយើងធ្វើការឲ្យវាអសរហ្នឹងធ្វើការលើអសរម្ដងអូខេកន្លែងនេះ section id content class new body ឬក៏យើងចាប់new caption មកទៅ new caption h4 និង h1 អូខេ a6 អូខេអញ្ចឹង a6 ណាថ្មយក font វាទាំងពីរហ្នឹងថ្មយក font ពុំអសរវាគឺយកបាត់ដំបងបាត់ដំបងអូខេ cos អញ្ចឹងមកថាបើវាជាខ្មែរវានឹងចេញបាត់ដំបងហើយបើជាអង់គ្លេសចេញអាពុំអសរមួយនេះអូខេហើយ pending pending លើក្រោមថ្មយក0ឆ្វេងស្ដាំយក10ឆ្វេងស្ដាំនេះនេះបងប្អូនឲ្យវាខិតចូលក្នុងទីមកខាងឆ្វេងនិងខាងស្ដាំអូខេហើយយក color ពណ៌ស FF អូខេហើយ display ក៏យើងបាយយើងដាក់ display font size យក12 pixel អូខេ refreshគេតូចហើយបណ្ដាវាតូចអាចំណងជើងនេះត្រូវធំជាងអា description នេះអូខេអញ្ចឹងថ្មសុំ override ទៅលើ A4 section content class new caption H4 អញ្ចឹង font size ថ្មយកវា18មកឲ្យវាធំជាង description ហ្នឹងហើយអូខេយើងមើលសិនអូខេប៉ុណ្ណឹងហើយតមកទៀតជាដូចជាអសូរយើងដាត់ខ្លាំងបុកគេមើលសិនបើបុកគេតិចសិនអូខេរឿងដាត់ច្បាស់អ្នកគ្នាសំខាន់យើងរឿងដាត់ហ្នឹងចាំលើកពេលក្រោយបន្តិចសំខាន់យើងឲ្យអានេះធ្លាក់មកក្រោមនេះអសូរធ្លាក់មកក្រោមតទៅពេលយើងដាក់ម៉ៅពីលើបានវាលោតឡើងមកអូខេអត់អញ្ចឹងយើងមកធ្វើទាំងអស់គ្នាអញ្ចឹងអាកន្លែង caption នេះយើងយក bottom យើងដកវាប្រហែលដក60មើលអូខេដក60អូខេដក60វានេះហើយតែវាអត់តនេះថ្មយក70អូខេដូចនៅក្បាលបន្តិចទៀតដក75អូខេបាត់ហើយចឹងពេលយើងដាក់ម៉ៅពីលើឲ្យវាឡើងមកលើឡើងអូខេចឹងឡើងហ្នឹងអាថ្ម hover លើវា hover ក្រោមវិញចុះអាថ្ម copy
ខ្លះនេះអូខេអញ្ចឹងយើង hover យើងដាក់ event មួយ hover អញ្ចឹងកាលណា hover យើងយកបន្ថម0នេះមកបន្ថម0អញ្ចឹងកាលណា0វាឡើងមកវិញហើយអូខេយើងដាក់ម៉ៅមកអូខេដាក់ម៉ៅវាឡើងបណ្ដាវាឡើងលឿនយើងដាក់លឿនអញ្ចឹងឃើញញយញយវាលឿនអញ្ចឹងយើងធ្វើការឲ្យវាសកម្មភាពហ្នឹងរៀងយឺតអញ្ចឹងយើងប្រើនៅប្រវត្តិមួយយើងអត់ដាក់លើក្នុងអា hover យើងដាក់ខាងនេះលើនេះ transition អញ្ចឹង transition ហ្នឹង all element ទាំងអស់នៅក្នុងហ្នឹងអញ្ចឹងថ្មយកពេលដាក់ម៉ៅចូលនឹងចេញថ្មយក 0.5 សេកុងអូខេ refresh តាមម៉ៅអូខេឃើញអត់អ្នកគ្នាវានឹងឃើញយ៉ាងយឺតយឺតអូខេអញ្ចឹងបន្តទៀតយើងមកមើលបកគេនេះបកគេដូចពេលដាក់ម៉ៅទៅរៀងខ្មៅ background និងខ្មៅខ្មៅចា background ហ្នឹងអ្នកគ្នាត្រូវទៅយកពីគេអូខេ background ហ្នឹងព្រោះវាគេប្រើ background gradient បើថាវាយ៉ាងស្រាលស្រាលមកដិតខ្លាំងអូខេនៅក្នុងហ្នឹងឃើញនេះ background នេះឃើញអ្នកគ្នា copy មកចឹង copy យើងដាក់នៅក្នុងនេះក្នុងពេលយើង hover អានេះចេញ background ហ្នឹងអូខេឃើញ background អូខេ refresh ដាក់ mouse អូខេឃើញអត់វាចេញហើយប៉ុន្តែសំខាន់អ្នកគ្នាមើលមើលតាហេតុអីបានវានៅពីក្រៅទៀតនៅពីលើទៀតនៅពីលើអាហ្នឹងអញ្ចឹងយើងកុំគិតច្រើនយើងទៅមើលអា content ដែលនេះវាហ្នឹងនេះ new left ណានេះនេះ new left នេះដែលក្តោបទាំង body វាហ្នឹងអញ្ចឹងយើងទៅមើលអាហ្នឹងនេះ new left នេះអញ្ចឹងយើងត្រូវការប្រើ overflow hidden overflow hidden ហ្នឹងបានន័យថាឲ្យរបស់ទាំងអស់ហ្នឹងវានៅតែក្នុងហ្នឹងឯងវាអត់មានចេញមកក្រៅឯង refresh ដាក់មកវាលើអូខេឃើញអត់វានៅខាងក្នុងប៉ុន្តែយើងមើលហេតុអីមកវាដុតខ្មៅដាច់គ្នាដាច់ថាខ្មៅវាដាច់ឃើញដាច់គ្នាចាអញ្ចឹងអ្នកគ្នាអាចមកសេរីក្នុងនេះនេះកន្លែងនេះចាខាងហ្នឹងពីពីបឋមទៅពីក្រោមទៅគឺយើងឲ្យវាស្រាស្រាយើងយក2មក refresh ដាក់ mouse អូខេឃើញអត់រៀងស្រាលអញ្ចឹងរៀងស្រាលយើងនឹងថ្មយក0ហ្មងទៅកុំឲ្យវាសក់ឲ្យវាដាច់ឲ្យថាស្រាលទៅអូខេឃើញអត់អ្នកគ្នាឃើញស្រាលអូខេស្រាលហើយសំខាន់មួយទៀតអសនេះឲ្យវាមានដូចថាមានស្មោសម្អសអញ្ចឹងស្មោសគឺយើងដាក់លើនេះ A4 និង A6 នេះអញ្ចឹងគេមាន property មួយឈ្មោះថា text shadow ស្មោសហ្នឹងអញ្ចឹងស្មោវាមានអាស្មោនេះហ្នឹងស្មោមកថាវាអ្នកគ្នាបើប្រើ Photoshop អ្នកគ្នាដឹងអាកន្លែងហ្នឹងហ្មងថាអាស្មោ x វាអូខេអញ្ចឹង1ហើយទំហំវាចូលតែ1ទេហើយពណ៌វាថ្មយកជា gradient RGBA អូ
មកថា red green blue alpha អូខេយក0 0 0 0 4អូខេ refresh ឃើញដល់ឃើញរឿងសម៉ៅលើអាសូនហ្នឹងហើយអាសូនហ្នឹងយើងឲ្យវាទៅដាក់ម៉ៅពីលើទៅអានេះអាចំណងជើងនេះពណ៌ក្រហមអូខេជិះអាចដាក់បន្ថែមមួយទៀតមកនេះកន្លែងនេះនេះ copy អានេះមក copy មកជើងសរសេរនឹងដែរមកអូខេអញ្ចឹងពេលអានឹងដាក់ម៉ៅពីលើអា new caption ហ្នឹងអញ្ចឹងឲ្យដំណើរការ h4 នេះអូខេអញ្ចឹង h4 យើងដាក់ color វាពណ៌ក្រហម red okay refresh ដាក់ម៉ៅ okay ឃើញដល់អ្នកនាងក្រហម okay អញ្ចឹងយើងមើលទៅមានអីត្រូវធ្វើទៀតដូចជា okay ថ្ងៃខែអញ្ចឹងថ្ងៃខែអ្នកនាងអាចធ្វើខ្លួនឯងបានអត់អ្នកនាងអាចសាកមើលសាកដាក់ថ្ងៃខែហ្នឹងដាក់ទៅនឹងក៏បានឬក៏ដាក់ខាងលើដាក់ទៅណាក៏បានអ្នកនាងអាចឆ្នៃខ្លួនឯងមកឃើញថាសូនធ្វើប៉ុណ្ណឹងអញ្ចឹងបន្តទៀតយើងមកយកមកដាក់អានេះធ្វើអានេះអញ្ចឹងអានេះដូចគ្នាទេគ្រាន់តែយើង copy អាហ្នឹងមក copy អារបស់នេះមកឃើញចាំថ្មសុំទៅធ្វើកន្លែងហ្នឹងអញ្ចឹងវានៅក្នុង new body នេះអញ្ចឹងយើង copy new body ហ្នឹងមកទាំងអស់មកដាក់នៅក្នុងនេះអូខេមក refresh ថ្មជឿជាក់ថាវានឹងចេញញ៉ៃញ៉ៃអូខេឃើញអត់វានឹងចេញញ៉ៃញ៉ៃហើយស្អីអញ្ចឹងយើងទៅមើលកន្លែងដែល content លើ new body ហ្នឹងគឺ new rise គេយកមកមើល new rise new rise នេះសើចមកចុច control f មក search new rise អូខេនេះ new rise នេះអញ្ចឹង new rise យើងអាចផ្លិចដាក់ position វា position វាគឺ relative ហើយ overflow hidden អូខេ refresh អូខេឃើញអត់វានឹងមកហើយនេះចឹងបន្តទៀតយើងអាពីក្រោមនេះអាពីក្រោមដូចតែគ្នាតែយើង copy អាពីលើទៅយើង copy អាពីលើនេះទៅមកដូចគ្នាអូខេមកដល់គ្នាអូខេក្លបចឹងមកហើយ copy មកអូខេ pass មកហើយ refresh អូខេចេញហើយបើណាចេញអាខាងនេះអាយើងហ្វិចអាខាង right new side យើងហ្វិចហាយវាអញ្ចឹងយើងទៅដោះហាយវាវិញnew side ឃើញ new side នេះអញ្ចឹងដោះទាំង border ដោះទាំងហាយចេញអញ្ចឹងឲ្យហាយហ្នឹងវា auto អញ្ចឹងហើយតែមកទៀតយើងមើលអានេះវាដូចវែងទេអាខាង advertise អញ្ចឹងយើងអាចបដូរអារូបភាពហ្នឹង advertise ថ្មសុំកែ100តិចអីបថាយនៅខាងក្រោមអូខេនៅក្រោមនេះអញ្ចឹងរូបភាពអាត្មាសូមហ្វិចហាយវាមកយកហាយវា240សាក់មើលសិនអូខេ240ដូចជាតូច45 45នៅតន្តា47អូខេអញ្ចឹងវាមើលទៅស្មើហើយអូខេយើងអ வை ដែរយើងទៅធ្វើគាត់ថាយើងដោមកអ្នកគ្នាដោអានេះដោ club band ហ្នឹងខ្ញុំអាត្មាសុំដោឲ្យអ្នកគ្នាបន្តិចអូខេ
ចឹងឲ្យក្លបវាចាំមកស្រួលមើលអូខេចឹងដូរខាងលើនេះនេះឡែងឡាប៊ែលនេះថ្មសុំឡើយនេះដាក់ថាជីវិតនិងសង្គមអូខេ refresh ចឹងជីវិតនិងសង្គមគេប្រើ yellow ចឹងយើងអត់ប្រហែលទេអ្នកគ្នាគាត់ដូរនេះដូរ BG នេះយើងដូរ BG red ទៅ BG yellow ដែលយើងបង្កើត class វាដាក់អានឹងហើយហើយហើយ corner វាក៏យើងទៅដូរអ្នកគ្នាពេល refresh ហ៎អូខេអញ្ចឹងវានឹងអា background នេះពណ៌ yellow អញ្ចឹង corner វាក៏ yellow ដែរអញ្ចឹងអាហ្នឹងយើងក៏បង្កើតហើយដែរបង្កើតរួចអស់ហើយអញ្ចឹងយើងស្រួលប្រើយើងបង្កើតរួចអស់ហើយគ្រាន់តែយកមកដាក់ទេអូខេអត់ហើយអានេះកៃឡានេះយើងប្រើ blue អូខេអញ្ចឹងអានេះយើងហើយយើងក្លបវាមកអូខេនេះកៃឡា blue BG blue អញ្ចឹង corner ក៏ blue ដែរអូខេហើយ fresh អូខេចានេះកៃឡានេះកៃឡាអូខេកៃឡានេះជីវិតក្នុងសង្គមជីវិតក្នុងសង្គមអូខេជីឡូឬក៏អ្នកខ្ញុំអាចបដូរដាក់ ping អីចឹងក៏បានដែរអូខេនេះក៏ដាក់ ping ទៅអូខេ refresh អូខេគ្នាឃើញអត់ចឹងមើលបកគេវារឹងខ្មៅនេះអូខេខ្មៅអាពីក្រោមអ្នកនេះឃើញខ្មៅខ្មៅក្រោមតិចតិចចឹងគេប្រើ gradient ចឹងយើងអាចបដូរបានអូខេយើងកែបន្តិចមកកែកន្លែង cover របស់យើងcover អូខេអញ្ចឹង coding ច្រើនអ្នកគ្នាតអ្នកគ្នាជិះយើងមើលនេះ cover នេះ code នេះអញ្ចឹងយើងប្រើនេះដែរមកនេះ gradient នេះអូខេ copy អញ្ចឹងយើងដាក់នេះអូខេអញ្ចឹងយើងមកមើល refresh មើលមកអូខេអញ្ចឹងយើងខ្មៅពីក្រោមនេះអញ្ចឹងបើយើងអ្នកគ្នាចង់ខ្មៅខ្លាំងអ្នកគ្នាអាចបន្ថែមមកនេះថែម3មកឃើញឃើញអត់អញ្ចឹងវាខ្មៅខ្មៅអញ្ចឹងអ្វីដែលសំខាន់បន្តិចគាត់ដោរូបមកអ្នកគ្នាគាត់ទៅយករូបថ្មសុំដោឲ្យអ្នកគ្នាមើលមកទៅអូខេ copy រូបអូខេមួយនឹងមកក្នុងនេះ paste អូខេចឹងខាងស្ដាំនេះយើងទៅយកមួយទៀតឃើញយករូបខុសគ្នាទៅឃើញថ្មយករូបនេះ copy matrix អូខេចឹងថ្មសុំទៅយកមួយទៀតអូខេយករូបនេះមកអូខេអស់អស់ថ្មអូខេចឹងទៅ refresh អូ
អូខេចឹងយើងបានហើយឃើញចឹងបដូរមួយទៀតមកឲ្យវាខុសគ្នាទាំង4ថាសុំលឿនតិចដោយសារអស់ភ្លើងកាលណាអស់ភ្លើងបើដោតដុយវានឹងនេះវាកង់ចេញសម្លេងកង់អូខេrefresh គេបានហើយអញ្ចឹងយើងមានតែប៉ុណ្្នឹងខាងហ្នឹងយើងអាចដាក់ម៉ៅពីលើអីផ្នែកមួយហ្នឹងអាមកគិតថាចប់ហើយចប់សុខគ្រប់ហើយអូខេអញ្ចឹងនៅមេរៀនបន្តក៏យើងនឹងចូលដល់ចំណុចមួយទៀតអូខេចំណុចមួយនេះតកតងទៅនឹងព័ត៌មានប្រភេទព័ត៌មាននេះគេដាក់មកប្លុកនេះអូខេអញ្ចឹងទៅក្នុងនេះគឺយើងមើលទៅយើងអាចដាក់ម៉ៅដាក់អីមើលទៅវាអាចហាក់ផែងគេហីគេហើយថ្មគិតថាកូនក៏វាមើលទៅក៏រៀងច្រើនដែរអញ្ចឹងអាស្រ័យលើអ្នកគ្នាក្នុងការព្យាយាមរបស់អ្នកគ្នារៀងខ្លួនក្នុងការមើលហ្នឹងហើយអាថ្មសូមបញ្ជាក់ផងដែរថារៀនកូននេះមិនមែនតែអង្គុយមើលបានចេះទេអង្គុយមើលពេលខ្លះអាចយល់អ្នកគ្នាមើលទៅយល់ប៉ុន្តែពេលកាលណាចាប់កាន់កុំព្យូទ័រសរសេរគឺសេះអត់ចេញទេចាំនឹងតម្រូវឲ្យអ្នករងគ្នាធ្វើការទៅសេព្រោះធ្វើការទៅសេព្រោះគាត់ណាំមើលវាអាចយល់បានប៉ុន្តែពេលយើងធ្វើការចាក់ស្ដែងអាហ្នឹងបានដឹងថាយើងធ្វើអត់កើតអញ្ចឹងមានតែឲ្យអ្នកគ្នាជាយមមើលឲ្យមើលឲ្យទៅសេហើយទៅសេហើយអ្នកគ្នាមើលថាតើអាហ្នឹងមិនបានគេទៅសេអញ្ចឹងគេណាគ្នាជាយមមើលអញ្ចឹងហើយសោះកូននេះបើអ្នកគ្នាចង់បានអាត្មាអាចសែនឲ្យបានឃើញឲ្យអ្នកគ្នាយកទៅមើលចឹងកូនក៏វាច្រើនដែរប៉ុន្តែបើសិនអ្នកគ្នាយល់គ្មានអីទេប៉ុណ្ណឹងអ្នកយើងអាចអង្គុយមើលជុលបានសំបីរបស់គេកូនគេច្រើនប៉ុណ្ណាក៏ដោយបើយើងយល់អាចឹងរបៀបចាប់ខ្លះចាប់អីចឹងអ្នកគ្នាអាចទៅមើលរបស់គេបានហើយអាចកែរបស់គេបានអូខេអត់ចឹងមានតែផ្ដាំអ្នកគ្នាជាយឹមមើលហើយជាយឹមមើលហើយជាមធ្វើពួកធ្វើអាសាធ្វើយើងអាសាធ្វើទៅបានយើងចាំដៃផងអញ្ចឹងអាមានតែប៉ុណ្្នឹងអូខេអញ្ចឹងបើអ្នកខ្ញុំចង់បានសុខគាត់ថ្មនឹងផ្ញើឲ្យអ្នកខ្ញុំអូខេអញ្ចឹងថ្មសូមមកចប់នៅក្នុងវីដេអូនេះប៉ុណ្្នឹងអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយ